ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះសូមបង្ហាញបងប្អូនពីរបៀបធ្វើបាយឆាសាច់ក្តាមបាយឆាសាច់ក្តាមយើងទិញនៅខាងក្រៅតម្លៃវាថ្លៃដែរតែប្រសិនបើយើងយកមកធ្វើខ្លួនឯងបានច្រើនគួរសមតោះយើងមកមើលគ្រឿងផ្សំទាំងអស់គ្នានេះគឺជាបាយកកចំនួន9ខាំចំណែកឯសាច់ក្តាមនេះវិញគឺជាសាច់ក្តាមកកអញ្ចឹងខ្ញុំប្រើតែ3ខាំទេគ្រឿងផ្សំបន្ទាប់មានដូចជាខ្ទឹមសចំនួន4កំពឹសទឹកស៊ីអ៊ីវចំនួន4ស្លាបព្រាបាយបន្លែគ្រប់មុខ1ខាំពងមាន់4គ្រាប់ស្ករស2ស្លាបព្រាកាហ្វេម្រេចម៉ដ្ឋកន្លះស្លាបព្រាកាហ្វេហើយនិងម្ទេសអញ្ចឹងមុនចាប់ផ្ដើមឆាបាយហ្នឹងខ្ញុំបានយកសាច់ក្តាមដែលកកហ្នឹងមកដាក់ចំហុយបន្ថែមដោយសារតែវាឆ្អិនបានប្រហែលជា50%ទេនៅពេលដែលទិញមកអញ្ចឹងយើងត្រូវដាក់បន្ថែមប្រហែលជា15ទៅ20នាទីទៀតបងប្អូនត្រូវដាំទឹកឲ្យពុះសិនចាំលើកសាច់ក្តាមហ្នឹងដាក់ចូលទៅក្រោយពីសាច់ក្តាមបានឆ្អិនហើយបងប្អូនអាចធ្វើជំហានបន្ទាប់ហ្នឹងត្រូវយកពងមាន់ចំនួន4គ្រាប់មកគោះដាក់ចាននិងវាយបំបែកវាឲ្យហើយចាឥឡូវនេះយើងអាចចាប់ផ្ដើមឆាបាយបានហើយអញ្ចឹងបងប្អូនត្រូវចាក់ប្រេងឆាប្រហែលជា3ស្លាបព្រាបាយទុកឲ្យវាឡើងក្តៅសិនចាំយើងចាក់ខ្ទឹមសចូលបងប្អូនត្រូវលីងខ្ទឹមសនៅលើភ្លើងហ្នឹងឲ្យវាឡើងក្រហមល្មមរួចហើយចាំយើងចាក់ពងមាន់ចូលកូរពងមាន់នៅក្នុងប្រេងឆាហ្នឹងឲ្យវាឡើងឆ្អិនតិចនៅពេលដែលពងមាន់យើងបានឆ្អិនបែបទន់បែបនេះអញ្ចឹងបងប្អូនចាក់បាយកកចូលរួចហើយត្រូវឆាច្របល់បាយកកជាមួយនឹងពងមាន់ហ្នឹងរហូតដល់វាចូលគ្នាបានសព្វចាអញ្ចឹងនៅពេលដែលបងប្អូនចាប់ផ្ដើមកូរត្រឡប់បាយជាមួយនឹងពងមាន់ហ្នឹងគឺបងប្អូនត្រូវច្របល់វាបែបហ្នឹងរហូតដល់ឃើញថាល្បាយពងមាន់ជាមួយនឹងបាយហ្នឹងវាចូលគ្នារាងស្មើគ្នាហើយចាំយើងដាក់គ្រឿងផ្សំចូលគ្រឿងផ្សំមានដូចជាស្ករសចំនួន2ស្លាបព្រាកាហ្វេទឹកស៊ីអ៊ីវ4ស្លាបព្រាបាយនៅពេលដែលឆាបាយបងប្អូនដាក់កុំឲ្យប្រៃពេកព្រោះថាយើងត្រូវយកបាយហ្នឹងទៅញ៉ាំជាមួយនឹងទឹកជ្រលក់បន្ថែមទៀតដូចជាទឹកត្រីកោះកុងឬមួយក៏ជ្រូកត្រសក់ជាដើមបាយឆានៅពេលដែលយើងឆាត្រឡប់នៅលើភ្លើងកាន់តែយូរគឺវាកាន់តែស្ងួតសម្រាប់ខ្ញុំគឺខ្ញុំយកល្មមប៉ុណ្នេះដូចនេះនៅពេលណាដែលបាយស្ងួតល្មមតាមចំណូលចិត្តបងប្អូនហើយបងប្អូនអាចដាក់បន្លែចូលទៅបន្តឆាបន្លែជាមួយនឹងបាយនៅលើភ្លើងហ្នឹងរហូតដល់បន្លែយើងឆ្អិនចាំដាក់សាច់ក្តាមចូលបន្លែដែលខ្ញុំប្រើអំបញ្ញមិញហ្នឹងមានដូចជាការ៉ុតពោតជាមួយនឹងគ្រាប់សណ្តែកខ្ញុំប្រើចំនួន1ខាំចំណែកសាច់ក្តាមវិញខ្ញុំប្រើចំនួន3ខាំក៏ប៉ុន្តែខ្ញុំដាក់ក្នុងបាយនេះតែ2ខាំទេទុក1ខាំទៀតសម្រាប់ដាក់នៅលើពងមាន់ចៀនដាក់សាច់ក្តាមចូលហើយបងប្អូនត្រូវឆាត្រឡប់រាងថ្នមដៃបន្តិចដើម្បីកុំឲ្យសាច់ក្តាមផងយើងនឹងវាបែកខ្លាំងពេកបន្ទាប់មកយើងត្រូវដាក់ម្រេចម៉ដ្ឋចំនួនកន្លះស្លាបព្រាកាហ្វេឆាច្របល់បន្តិចចុងក្រោយនេះគឺជាស្លឹកខ្ទឹមបងប្អូនអាចដាក់តិចច្រើនទៅតាមចំណូលចិត្តឆាត្រឡប់វាមួយផ្លែតជាការស្រេចពងមាន់ចៀនដែលត្រូវយកទៅដាក់នៅពីលើបាយហ្នឹងខ្ញុំប្រើចំនួន2គ្រាប់អញ្ចឹងបងប្អូនប្រើអំបិលបន្តិចទៅស្ករបន្តិចទៅដើម្បីឲ្យវាមានជាតិកូរច្របល់ហើយចាំចាក់ចៀនត្រង់កន្លែងនេះបងប្អូនត្រូវទុកប្រេងឆាឲ្យឡើងក្តៅសិនចាំយើងចាក់ពងមាន់ចូលបន្ទាប់មកគឺយើងនឹងដាក់សាច់ក្តាមពីលើរួចហើយរោយស្លឹកខ្ទឹមបន្ថែមពីលើបន្តិចទៀតបន្ទាប់មកយើងអាចយកគម្របនោះមកគ្របពីលើពងមាន់ចៀននឹងពងមាន់ចៀននឹងបានឆ្អិនប៉ុណ្ណឹងបងប្អូនអាចលើកវាដាក់ពីលើបាយឆាយើងទៅពងមាន់ចៀននេះខ្ញុំធ្វើអត់ទាន់បានល្អទេបងប្អូនដោយសារតែសាច់វារឹងវាអត់បានទន់ដូចដែលយើងទិញនៅតាមហាងប្រសិនបើបងប្អូនដឹងពីវិធីចៀនពងមាន់ឲ្យបានទន់ល្មើយដូចតាមហាងបងប្អូនអាចជួយសរសេរ comment នៅខាងក្រោមវីដេអូប្រាប់ខ្ញុំផងចាអញ្ចឹងបាយឆានេះបងប្អូនអាចយកទៅពិសាជាមួយនឹងបន្លែស្រស់ក៏បានទឹកត្រីកោះកុងឬក៏បន្ថែមជាមួយនឹងជ្រក់ត្រសក់ស្រូវគឺកាន់តែឆ្ងាញ់ចាវិធីធ្វើបាយឆាសាច់ក្តាមគឺមានតែប៉ុណ្្នឹងទេអញ្ចឹងក៏សូមអរគុណច្រើនចំពោះការទស្សនាវីដេអូមួយនេះហើយប្រសិនបើបងប្អូនមានសំណួរឬក៏យោបល់អ្វីជួយសរសេរជា comment នៅខាងក្រោមវីដេអូនិងចាំជួបគ្នានៅក្នុងមុខម្ហូបឬក៏បង្អែមបន្តទៀតអរគុណច្រើនជម្រាបលា